Channel YouTube admin standard Facebook page admin standard ហើយនៅថ្ងៃនេះអេដមីនស្តង់ដាយើងខ្ញុំមានជាអត្ថបទបពរមានថ្មីក្តៅៗដែលតាក់ទងទៅនឹងនេះព្រឹកថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021នេះឯកឧត្តមមៅធនិនអភិបាលនៃគណៈអភិបាលខេត្តកំពតបានធ្វើរឿងមួយនេះក៏ក្រើកខេត្តកំពតតែម្ដងនេះព្រឹកថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021នេះ ឯកឧត្តមមៅធនិនរហាសនាមប៉ៅចន្ទទី1ស្រុកខ្មែរហើយមានឋានៈជាអភិបាលនៃគណៈអភិបាលខេត្តកំពតថ្មីបានអញ្ជើញជាអធិបតីភាពក្នុងពិធីបើកការដ្ឋានជួសជុលផ្លូវមួយខ្សែប្រវែង 13 គីឡូម៉ែត្រក្នុងស្រុកបន្ទាយមាសដែលមានការចូលរួមពីគណៈអភិបាលបាទរងខេត្តលោកលោកស្រីប្រធានអនុប្រធានមន្ទីរពាក់ព័ន្ធ អញ្ញាធរបាទស្រុកនិងកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទសូមរំលឹកថាផ្លូវទូកមាសពូតាសុយប្រវែង13គីឡូម៉ែត្របែកចេញពីផ្លូវជាតិលេខ31ក្បែរចំណុចមុខសាលាស្រុកបន្ទាយមាសឈ្មោះទៅកាន់ព្រំប្រទល់ខេត្តតាកែវបានធ្លាក់ក្នុងស្ថានភាពខូចខាតជាយូរឆ្នាំមកហើយប្រជាពលរដ្ឋដែលបាននឹងកំពុង ប្រាប់ប្រាប់ផ្លូវមួយខ្សែនេះមានក្តីលំបាកវេទនាយ៉ាងខ្លាំងក្នុងការធ្វើដំណើរជាប្រចាំថ្ងៃផ្ដោតលើសំណងពររបស់ប្រជាពលរដ្ឋដែលសូមឲ្យបានមានកិច្ចអន្តរាគមន៍ឯកឧត្តមមៅធនិនបានជំរុញដល់មន្ត្រីអភិវឌ្ឍជនបទសូមពន្យល់ក្នុងការបើកការដ្ឋានស្ថាបនាឲ្យបានឆាប់រហ័សផ្លូវនេះត្រូវបានក្រសួងអភិវឌ្ឍជនបទចុះកិច្ចសន្យាសាងសង់ ជាមួយនឹងក្រុមហ៊ុនកូរ៉េកាលពីថ្ងៃទី23ខែសីហាឆ្នាំ2021ជាផ្លូវក្រាលកៅស៊ូ2ជាន់ប្រភេទ DBAT ក្នុងគម្រោងកែលម្អផ្លូវជនបទជំហានទី3ក្រោមហេរញ្ញប្រទានរបស់សាធារណរដ្ឋកូរ៉េអញ្ចឹងប្រិយមិត្តបាទគ្រាន់តែឯកឧត្តមមៅធនិនឡើងកាន់តំណែងភ្លាមគឺជំរុញស្ថាបនាផ្លូវជាតិ បាទផ្លូវដែលចាក់កស៊ូ2ជាន់បាទប្រវែង13ម៉ែត្របាទសុំទោសប្រវែងហ្នឹងគឺ13គីឡូម៉ែត្របាទឃើញថាប្រជាពលរដ្ឋគាត់អបអរមែនទែនបាទក៏ក្រើកតែម្ដងបាទគ្រាន់តែឡើងភ្លាមធ្វើផ្លូវពីខ្សែបាទទៅហើយប្រិមត្តអាហ្នឹងយើងនិយាយការពិតហើយសិតតែផ្លូវដែលវេទនាបំផុតនៅក្នុងទឹកដីខេត្តកំពតហ្នឹងតែម្ដងដែលប្រជាពលរដ្ឋគាត់ឲ្យតែមេឃភ្លៀងគាត់អត់ហ៊ានជិះទេណា គាត់អត់ហ៊ានធ្វើដំណើរទេបាទឲ្យតែមេឃភ្លៀងបាទគឺវេទនាខ្លាំងណាស់ឥឡូវនេះគឺអត់ទេបាទក្រោមការដឹកនាំរបស់ឯកឧត្តមបាទមៅធនុនបាទមៅធនុនគឺជំរុញតែម្ដងបាទជំរុញគួរតែធ្វើទៅបាទថាវិការគឺមានហើយបាទយើងចាំដល់ណាទៀតបាទយើងចាំដល់ណាទៀតអញ្ចឹងតកតងទៅនឹងបាទការពន្លឺនេះគឺដូចចាត់ដូចគ្នាគ្រាន់តែបាទមានការសំណពរពីប្រជាពលរដ្ឋភ្លាមបាទជំរុញភ្លឹប បាទឥឡូវនេះគឺបើកការដ្ឋានសាងសង់យកតែម្ដងបាទសាងសង់យកតែម្ដងតាក់ទងទៅនឹងអត្ថបទព័ត៌មានប្រិមិត្តក៏មានតែបាទប៉ុណ្្នឹងដែរជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ